ភ្នំស្រួយបានចុះបង្ក្រាបសត្វព្រៃចល័តនៃបញ្ជាការដ្ឋានកងរាវរហ័តលើផ្ទៃប្រទេសនិងខណ្ឌរដ្ឋបាលព្រៃឈើខេត្តកំពង់ស្ពឺបានច្បាស់ចោលឆែកឆេរនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2018តាមបណ្ដោយផ្លូវជាតិលេខ4នៅផ្ទះឈ្មោះប្រាក់សុភាភេប្រុសអាយុ33ឆ្នាំរកឃើញការលាក់ទុកសត្វស្រុកនិងសត្វព្រៃដែលខុសច្បាប់រួមមានដូចជាអណ្ដើករស់ពីរក្បាលទម្ងន់17គីឡូក្រាមទន្ទ្រៃអាស៊ីរស់15ក្បាលទម្ងន់ 26.80 គីឡូក្រាមពស់ថ្លាន់រស់មួយក្បាលទម្ងន់ 10.50 គីឡូក្រាមអណ្ដើកភ្នំរស់មួយក្បាលទម្ងន់ 0.80 គីឡូក្រាមអណ្ដើកសោមញីរស់3ក្បាលទម្ងន់ 1.20 គីឡូក្រាមសាច់ជ្រូកព្រៃ16គីឡូក្រាមសាច់ឈ្លូ 6.50 គីឡូក្រាមសំពោចក្រអូបងាប់4ក្បាលទម្ងន់ 8.50 គីឡូក្រាមនិងក្រចកខ្លាឃ្មុំតូចក្រៀម14គូក្រោយពេលឆែកឆេររកឃើញវត្ថុតាងទាំងអស់នោះគណៈកម្មការបានប្រគល់ឲ្យមន្ត្រីរដ្ឋបាលព្រៃឈើជាអ្នកទទួលខុសត្រូវថែទាំនិងធ្វើការដោះលែងនៅព្រៃបឹងឲ្យមានសុវត្ថិភាពវិញខ្ញុំហៃសុភីពីកម្មវិធី60 Buzz